ទឹកអាឡូវេរ៉ាម៉ាក់ទីបេល្អសម្រាប់ក្រពះពោះវៀនជួយសម្រួលការបំពង់ស្រួលខ្លួនអារម្មណ៍ល្អស្រស់ស្រាយសុខភាពល្អហើយសកម្មទៀតស្បែកផ្លូវថ្លាជារឿងសំខាន់ណាស់សម្រាប់មនុស្សស្រីញ៉ាំអាឡូវេរ៉ាទីបេជារៀងរាល់ថ្ងៃមានទឹកសាច់មានទាំងទឹកហើយថែមទាំងធ្វើឲ្យរូបរាងខ្ញុំស្រស់ស្អាតទៀតផងអ្នកម៉ាក់លើជាតិស្ករនិងមានជំងឺទឹកនោមផ្អែមអញ្ចឹងគួរតែពិសារមួយនេះវិញឆ្ងាញ់ណាស់កូន T-Bass Allo បាទសូមស្វាគមន៍មកកាន់កម្មវិធីការផ្សាយតរឿងរ៉ាវកីឡារបស់ស្ថានីយ៍ទូរទស្សន៍អនឡាញ TNM ដែលជាអ្នកធ្វើការផ្សាយតជារៀងរាល់ថ្ងៃសៅរ៍ចាប់ពីវេលាម៉ោង 11:30 នាទីរហូតដល់ម៉ោង 12:30 នាទីដែលមានខ្ញុំបាទសីហានិងលោកបូរិនជាអ្នកសម្របសម្រួលក្នុងកម្មវិធីនេះបាទកម្មវិធីផងដែរយើងនឹងដកស្រង់ព័ត៌មានកីឡាសំខាន់សំខាន់ប្រចាំសប្តាហ៍នេះដើម្បីឲ្យចែកជូនបងប្អូនឲ្យបានដឹងនឹងទស្សនាដូចបងប្អូនគ្នាប៉ុន្តែលោកបូរិនសម្រាប់ឱកាសបន្តចូលឆ្នាំថ្មីនេះសុខសប្បាយឬមួយយ៉ាងណាដែរបាទបងសុខសប្បាយបងចុះសម្រាប់បងវិញបងបាទខ្ញុំវិញសុខសប្បាយធម្មតាហើយមកចូលឆ្នាំចិត្តបានអង្គប៉ៅប្រហែលឯងប៉ុន្មានឯងបាទសម្រាប់ខ្ញុំទទួលបានអង្គប៉ៅបន្តិចបន្តួចពីលោកអគ្គញូលោកហើយចុះសម្រាប់លោកវិញអូណែខ្ញុំអញ្ចឹងទទួលបានអង្គប៉ៅជាមើលមេថាគាត់មកវិញនឹងឲ្យអង្គប៉ៅបាទលោកបាទហើយឥឡូវនេះថ្ងៃនេះយើងមាន6ព័ត៌មានសម្រាប់ចែកជូនបងប្អូនប្រជាពលរដ្ឋដែលកំពុងតាមដានទស្សនាតាមរយៈកញ្ចក់ទូរស័ព្ទអរពេកផ្លូវការរបស់ TNM TV Online អញ្ចឹងសំណូមពរឲ្យបងប្អូនដែលកំពុងតាមដានទស្សនាសូមមេត្តាシェアចែកទស្សនាទាំងអស់គ្នាដែលព័ត៌មានទី1គឺបាទលោកគ្រូបង្បឹកក្លឹបបដាលប៉ែនកគុណខ្មែរគឺលោកគ្រូសុនអេលីតបានចាត់វិធានការប្រមានដល់កីឡាករអេលីតសាន់ដោយបញ្ឈរជើងមិនឲ្យប្រកួតរយៈពេល3ខែបាទសម្រាប់ការបញ្ឈរជើងនេះដើម្បីពមានដល់កីឡាករគ្រប់រូបដែលមានចរិតទូឯងបាទមិនខំប្រឹងប្រែងពឹកហាត់បាទអញ្ចឹងគាត់3ខែជាធម្មតាក្នុង1ខែតាមការបញ្ជាក់របស់លោកគ្រូសុននេះបានបញ្ជាក់ថាគឺក្នុង1ខែគាត់អាចរកប្រាក់ចំណូលចាប់ពី $2,000 ឡើងទៅបាទអញ្ចឹង3ខែយើងគុណទៅឃើញជាង3,000អញ្ចឹងកាលណាបើសិនជាគាត់អត់មានប្រកួតអញ្ចឹងលួយគាត់ស្បដល់ស៊ីសុបមកដល់ពេលនេះស៊ីជាងវិញអញ្ចឹងនេះជាសារពមានមួយដ៏ល្អរបស់លោកគ្រូបាទទោះបីជាក្នុងរយៈពេល1ខែក្លឹបអាចទទួលបានពីតម្លៃពីការប្រកួតហ្នឹងចន្លោះពី$100អញ្ចឹងគាត់សុខចិត្តអត់យក$100ហ្នឹងទេសុខចិត្តពមានដល់សិស្សដែលអត់ខំប្រឹងប្រែងបកហាត់ធ្វើចរិតទូឯងអញ្ចឹងនេះជាសារពមានដល់ល្អមួយដែលគ្រប់ក្លឹបនៅពេលដែលសិស្សណាដែលគាត់មិនខំប្រឹងប្រែងបកហាត់ដល់ថ្ងៃមកបានវាយហ្មងនឹងសូមធ្វើជាគំរូតាមលោកគ្រូសុនអេលីតអញ្ចឹងចង់ដឹងព័ត៌មានបាត់បាទសូមបងចែកទេសូមចាក់ការ live ផ្ទាល់របស់លោកគ្រូអេលីសានតតែម្ដងបាទសូមតាមអនុសាសនាដូចតទៅខ្លះវាយើងត្រូវការកម្លាំងចិត្តដែរពីពីនរណាគឺពីកូនសិស្សយើងហ្នឹងហើយយើងខំប្រឹងធ្វើពួកគាត់បានប្រពន្ធនេះហើយគាត់មិនដែលគិតពីទឹកចិត្តយើងជាគូគាត់មិនដែលគិតពីវិន័យឬគាត់មិនដែលគិតពីមុខមាត់របស់គាត់គិតតែជួសរបស់គាត់គាត់ខំបំផ្លាញខ្លួនគាត់ចោលអាហ្នឹងខ្ញុំជាគ្រូក៏ខ្ញុំអស់ទឹកចិត្តទៅធ្វើទៅមុខទៀតដែរខ្ញុំអស់នឹងធ្វើរសារតែសាតែយើងខំមកដល់ពេលនេះហើយហើយយើងលើកឲ្យពួកគាត់ល្បីហើយក៏ចេញចរិតទូឯងទូអីនិយាយលេងស្ដាប់គ្នាខ្ញុំអត់ទុកទេអេលីសាន់ខ្ញុំមកឈប់3ខ្ញុំមកឈរជើង3ខែត្រឡប់មកវិញហាត់ប្រឹងតទៅមុខកែខ្លួនខ្ញុំឲ្យឡើងវាយវិញតែ3ខែមកដល់ចរិតនៅសដៅទេខ្ញុំឲ្យទៅ3ខែទៀតអូសវណ្ណអត់អីទេសុខសវណ្ណគាត់វាមិនអីទេគាត់ស្រួលនិយាយចំគឺស្រួលនិយាយស្ដាប់គ្នាបានវាអត់ពិបាកវាអត់អីទេតែកលាករតាណាពិបាកនិយាយខ្ញុំតែពេលថ្ងៃនេះខ្ញុំលែងខ្វល់មកវាយយកលុយខ្លួនឯងសោះបានមកខែបាន $1,000ជាងជួលក្លឹបបានប្រហែលក្លឹបបាន150ហ្នឹង $1,000កាត់$150យកមកគ្រាន់តែផ្គត់គង់បាយទឹកភ្លើងសលីសាឡាត់អីឲ្យគ្រប់សពបែបយ៉ាងលុយជួលកប៉ាល់ខ្លួនឯងពេញកប៉ាល់ឲ្យមកធ្វើធងវេទនីធងទាំងទីខ្ញុំអត់ទុកទេឥឡូវខ្ញុំលែងខ្វល់ហើយកាលាក៏ប្រភេទណាក៏ដោយអវិនក៏ដែរណាក៏ដែរតែថាចេញរឹកទូឯងគឺຕົកឯងម្ដុំបើថាអ្នកឯងមានឈ្មោះវាយនៅស្រុកខ្មែរក្នុងសរនេះកោសក់មិនមានតែមិនមែនដេញចោលទេគាត់ដាក់វិន័យក្នុងរយៈពេល3ខែឬក៏មុននឹងក៏ដែរបើកែខ្លួនខ្ញុំទទួលចូលវិញតែបើថា3ខែហ្នឹងឲ្យកែខ្លួនមិនបានទៀតត្រឡប់ទៅទៀតព្រោះខ្ញុំបានសន្យានឹងអ
នឹងក្នុងខ្លួនខ្ញុំហើយខ្ញុំថាខ្ញុំនឹងធ្វើឲ្យក្លឹបខ្ញុំរីកគុណជី2ក្នុងឆ្នាំ2020នេះអញ្ចឹងខ្ញុំត្រូវតែយកអាកលាករដែលគ្មានគុណភាពយកអាកលាករដែលវាយដោបាយយកអាកលាករដែលចូលចិត្តប្រវល់កលាករផ្សេងផ្សេងខូចហ្នឹងខ្ញុំឲ្យអត់ឲ្យនៅក្នុងទៀតទេតួឯងនេះស្អប់មែនតើហ្មងណាកំណត់កំណត់របស់ពួកវាវាគិតថារាល់ថ្ងៃវាវាយបានប៉ុណ្ណឹងវាអស់ចាវាល្បីវាអាយដលវាទូឯងអស់ហើយស្រុកខ្មែរវាលេខខំប្រឹងហើយវាអត់មានមើលគេទេគេវាយដល់ស្រុកវាធំធំមកប្រកួតរាប់ម៉ឺនដុល្លាររាប់ម៉ឺនដុល្លារឯវ៉ាន់ឆេមពៀនគេប្រកួតដណ្ដើមលុយមួយលានដុល្លារទៅចាប់ថ្មីថ្មីផងគេយើងឃើញយើងដឹងហើយតែហេតុអីបានកលាករយើងខ្វះកំណត់របស់ពួកគាត់ទៅមុខរួចអញ្ចឹងទៅវាយបានត្រឹមទៅវាយថៃ300 350ហើយអូលែងចង់ទៅណាទៀតហើយបានលុយដើរផឹកដើរស៊ីស្រីញីនឹងល្មមមកខ្លះជក់ដល់ឆ្នាំទៀតក៏មានដែរខ្លះវាយើងត្រូវការកម្លាំងចិត្តដែរពីណាគឺពីកូនសិស្សយើងហ្នឹងហើយយើងខំប្រឹងធ្វើពួកគាត់បានប្រពន្ធនេះហើយគាត់មិនដែរគិតពីទឹកចិត្តយើងជាគូគាត់មិនដែរគិតពីវិន័យឬគាត់មិនដែរគិតពីមុខមាត់របស់គាត់គិតតែជួសរបស់គាត់គាត់ខំបំផ្លាញខ្លួនគាត់ចោលអាហ្នឹងខ្ញុំជាគ្រូក៏ខ្ញុំអស់ទឹកចិត្តនឹងធ្វើទៅមុខទៀតដែរខ្ញុំអស់នឹងធ្វើរសារតែយើងខំមកដល់ពេលនេះហើយហើយយើងលើកឲ្យពួកគាត់លំបីហើយក៏ចេញចរិតតួឯងតួអីនិយាយលេងស្ដាប់គ្នាខ្ញុំអត់ទុកទេអីលិសាំងខ្ញុំឲ្យឈប់3ខ្ញុំឲ្យឈរជើង3ខែ3ខែត្រឡប់មកវិញហាត់ប្រឹងតទៅមុខកែខ្លួនខ្ញុំឲ្យឡើងវាយវិញតែ3ខែមកដល់ចរិតនៅសដាទៀតខ្ញុំឲ្យទៅ3ខែទៀតអូសវណ្ណអត់អីទេសុខសវណ្ណគាត់វាមិនអីទេគាត់ស្រួលនិយាយចំគឺស្រួលនិយាយស្ដាប់គ្នាបានវាអត់ពិបាកវាអត់អីទេតែកលាករតាណាពិបាកនិយាយខ្ញុំចាប់ពីថ្ងៃនេះខ្ញុំលែងខ្វល់មកវាយយល់លុយខ្លួនឯងសោះបានមួយខែបាន1000ដុល្លារជាងចូលក្លឹបបានប្រមាណក្លឹបបាន150ហ្នឹង1000ដុល្លារកាត់150ដុល្លារយកមកគាត់អាប់គុតគង់បាយទឹកភ្លើងសលីសឡាត់អីឲ្យគ្រប់សពបែបយ៉ាងលុយចូលកប៉ាល់ខ្លួនឯងពេញកប៉ាល់ឲ្យមកធ្វើធងវេទនាក្នុងហ្នឹងទៅខ្ញុំអត់ទុកទេឥឡូវខ្ញុំលែងខ្វល់ហើយអាកលាក៏ប្រភេទណាក៏ដោយអាវិនក៏ដោយណាក៏ដោយតែថាចេញរឹកតួឯងគឺទុកឲ្យម្ដុំបើថាអ្នកឯងមានឈ្មោះវាយនៅស្រុកខ្មែរសរនេះកោសក់មិនមានតែមិនមែនដេញចោលទេគាត់ដាក់វិន័យក្នុងរយៈពេល3ខែឬក៏មុននឹងក៏ដោយបើកែខ្លួនខ្ញុំទទួលចូលវិញតែបើថា3ខែហ្នឹងឲ្យកែខ្លួនមិនបានទៀតត្រឡប់ទៅទៀតពួកខ្ញុំបានសន្យានឹងក្នុងខ្លួនខ្ញុំហើយខ្ញុំថាខ្ញុំនឹងធ្វើឲ្យក្លឹបខ្ញុំរីកគុណជី2ក្នុងឆ្នាំ2020នេះអញ្ចឹងខ្ញុំត្រូវតែយកអាកលាករដែលគ្មានគុណភាពយកអាកលាករដែលវាយដោបាយយកអាកលាករដែលចូលចិត្តប្រវល់កលាករផ្សេងផ្សេងខូចហ្នឹងខ្ញុំឲ្យអត់ឲ្យនៅក្នុងទៀតទេតួឯងនេះស្អប់មែនតើហ្មងណាកំណត់កំណត់របស់ពួកវាវាគិតថារាល់ថ្ងៃវាវាយបានប៉ុណ្ណឹងវាអស់ចាវាល្បីវាអាយដលវាទូឯងអស់ហើយស្រុកខ្មែរវាលេខខំប្រឹងហើយវាអត់មានមើលគេទេគេវាយដល់ស្រុកវាធំធំមកប្រកួតរាប់ម៉ឺនដុល្លាររាប់ម៉ឺនដុល្លារឯវ៉ាន់ឆេមពៀនគេប្រកួតដណ្ដើមលុយមួយលានដុល្លារទៅចាប់ថ្មីថ្មីផងគេយើងឃើញយើងដឹងហើយតែហេតុអីបានកលាករយើងខ្វះកំណត់របស់ពួកគាត់ទៅមុខរួចអញ្ចឹងទៅវាយបានត្រឹមទៅវាយថៃ300 350ហើយអូលែងចង់ទៅណាទៀតហើយបានលុយដើរផឹកដើរស៊ីស្រីញីនឹងល្មមមកខ្លះជក់ដល់ឆ្នាំទៀតក៏មានដែរខ្លះវាយើងត្រូវការកម្លាំងចិត្តដែរពីបាទបងប្អូនបានឃើញស្ដាប់ប្រសាសន៍សម្ដីរបស់លោកគ្រូសុនអេលីតដែលជាគ្រូបង្វឹកផ្ទាល់នៅក្លឹបបដាលប៉ែនកគុណខ្មែរដែលគាត់ចាត់វិធានការពំមានរយៈពេល3ខែដល់សិស្សរបស់គាត់គឺកីឡាករអេលីតសានបាទហើយនេះគឺជាគំរូដ៏ល្អមួយដែលជាសារពំមានដល់កីឡាករគ្រប់រូបដែលមានចរិតតួឯងបាទអញ្ចឹងទៅមានខានតែគេខានបងដល់គាត់ហ្នឹងបាទព្រោះដងធ្លាប់ឲ្យស៊ីសៀងហោះដល់ស៊ីសុបបាទសំទុះដល់ស៊ីសុបឥឡូវមកស៊ីសៀងបាទពីមុនមួយខែរហូតបាន1000ជាងបាទដល់ពេលនេះគឺ3ខែចប់ហើយប៉ណ្ណេះបាទអញ្ចឹងជាសារពមៀនដល់កីឡាករគ្រប់រូបបាទសូមមេត្តាអាល្បីតិចតួចធ្វើជាចរិតតួឯកលែងស្ដាប់គ្រូលែងគ្រប់វិន័យបាទអញ្ចឹងជាការល្អមួយដែរហើយសំណូមពរដល់ក្លឹបបណ្ដាក្លឹបទាំងអស់សូមមេត្តាចាត់វិធានការចំពោះសិស្សបាទកីឡាករខ្លះ3ឈ្មោះបាទតែទៅពេលឡើងវាយបែកប៉ក់ស្រឡប់បាទ
bà chẳng đi đào xa tại miền trẻ đặc tu ai bà mình không trăng trai bậc hạt bà chẳng dương chơi po ở miền tây pi tam đòn bà cứ lục kêu bơi sập hắn cứ ông piu bồi nhiêu đòi dùng bịch chôn khăm ai tạm ó chơi bậc hạt nơi club và đà là bỏ lúc đòi mình men ở dọc tại cầm rầy bà lục kêu bơi sập hắn cứ chơi kêu ông bậc nơi club và đà cho là na dùng bịch chôn rồi hai sập làm pi khôn khăm ai đà miền tây tăng cứ sát nơi khôn sông cắt ở trong chơi ở tim muối bạc khăn ở po sen chơi ở rì thành nếp nung bình cứ các bài nung vót tập bèn xả là sau mấy ca cho bác hát cứ bổn biên ca băng prạ cầm ráy thằng ca nơi thằng ca phúc chốc cứ quạt chỉnh nhẹ thành nia tam đòn chẳng đi lo mình tên sau mấy tôi sẽ bỏ quạt đài đài quạt đài quạt chia tay đại là co mày rú nong ngầm lòng chăn pipon cứ quạt bấy ở lại đi quạt ba club hay quạt ông pio này ở du bịch chôn thành ó nó cứ ở cho bác hát tham bà nên quy chế cầm rú đó là o mùi chàng ca bậc hát chàng ca sẵn nơi chàng ca hôm chóc cứ quật chỉ nhẹ thần niệm được không hay là những khơi nhất tam là sang đây từ tuốc po xem xét cứ phi chân án cứ con sa bảo quật lang vậy bà chân án bà ở lại ní chơi từ đó là po là min vẫn to cứ ở lô bữa nay min ở đây bị chạy chun đó bóng bồn đá bà xong bóng cuốn sầm đạp lô xe há sầm đạp po là min bao nhóm cứ tẹt to tận năng bà tọt cứ club ประคันเรียกไฟเลี้ยงบานบ่มบัตตะกรมมาสเตอร์สแวนดอนนัตพอลบูนตัวหนึ่งมุ้ยหนึ่งไงปีมาภัยปีใครมาคราชนำปีปอนมาภัยมาบัตประคันเรียกไฟเลี้ยงบานโยชเนจึงกรมพิโยจึงไอลิ้นกับปูล้างมาสเตอร์สแวนดอนนัตพอลบูนตัวหนึ่งมุ้ยสำหรับจึงตีมุ้ยขนมเปียโนน้องกาประกวดเปียโนวอนเอเอสซีชนำปีปอนมาภัยเนื้อไปฮุกไปลาทานเกียร์โอลิมปิกริทันิกนมเปงในประเทศกัมพูชีสำหรับบุญครบระบบกรมประคันดีทวายเลี้ยงได้เชี่ยวมาจ้าเชิงไอ้ลิขมปูบาตรกรรมไปเชี่ยรอบบ้านดอยสายประยุทธ์สัญชีตสายประยุทธ์กะลาก็ฟรีฟรีวัดสัญชีตนิเซริยาจำนวนปีครบนังสายบ่มร้าฮุยพอลินจำนวนปีครบผ่องได้ขณะมวยครบที่รอบบ้านดอยกรมนิวมาสเตอร์สแวนดอยกะลาก็ซินิบาเลบาดกูเอ็ดดังพองได้ของนับกรมประคันดีสไวเลี้ยงได้ชี้มาจากเชิงไอ้ลิขมปูกาปีระดับกาม้นนำปีปอนดับประบุนนังเพื่อการประกวดในเชิงตีปีเชื่อมวยนังกรมมาสเตอร์สแวนในตีกองเวียงจันในไงในไงปุ๊บตีมาภายประบุนให้มากระทางมุกพองได้บาดสำหรับปอนมินแต่ตอนนั้นก็ละบาดต้นคือตระบาลเหม็นจ๊อบโจดปอนมินเหม็นต้นคือตะเลื้อตำบลโอซามนังคลายเชียบกันลาบตำบลโอซามนังคลายเชียบกันไล่ประกวดแต่ละเตะจอมวยเทียบนี่ฉน้ำนี่ตำบลโอซามคือเชียบตำบลได้สายามวยรอบบอกแฮดโปสัตนังคลายเชียบกันไล่ประกวดกันไล่เตะจอทำไมมวยเทียบรอบบอกกัมพูชีนี่บ่อยตามการบ่ายเจาะรอบบอกไอ้ก็ดำวัดจำร้านอาแกะเลขาติกากันแนกกรรมการโอลิมปิกโอลิมปิกกัมพูชีไอ้ดอมวัดจำร้านอาแกะเลขาติกาคณะกรรมการเชียร์โอลิมปิกกัมพูชีมีประสาทฮะทำไมนี่ยื่นบานรอบเคยดับบอลเตะสิจ้อทอมเชียร์เจี๊ยจ้าเนยชงไงมันต้นมีนมนุษย์เดือดดอลสำหรับดับบอลโอซามได้ทัดเนยพุ่มมาซะคาดโปสัตนุคือทัดเนยจอบปรุงแดนไทยได้มีนจำไงปีร้อยกิโลเมตรปีตีร่วมคาดโปสัตให้เชียร์ดับบอลให้เชียร์ดับบอลเตสิจอปรมาจาร์ได้เติบแต่เราเคยในขนมฉน้ำนี่กระทรวงเตสิจอนั่งคณะกรรมการชี้โอลิมปิกกัมพูชีรวมจีมวยนั่งประเทศไทยนั่งบังการปฏิกาเกล้านั่งเตสิจอนั่งตีนุ่งผ่องได้โลกบรรทออท้าปฏิกาเกล้านี่อาจนั่งมีนกาประกวดเกล้าประนังก้องกาด้าหนึ่งรถหลังพนมนั่งมีนประเภทเกล้ามวยจำนวนเตี้ยเจี๊ยดามโลกบางสกัดงนท้าทอมาชี้นั่งตีนุ่งมีนเพียบเตสิมีนเพียบแกะเตี้ยในตีนุ่มนั่งมีนขนมคล้ายเชี่ยกิลาคล้ายเชี่ยกันไล่ประกวดกิลาเตสิจอมวยเตี๋ยโดยในขนมแคดซีมเรียบแคดประสัยหันุ่มนั่งพนมบอกโก้ผ่องได้บ่าเองสังเกตเห็นท่ากิลาระบอบยืงคือกรุบิสายคือกำปองแต่มีนกาอริจมรันพอต่อปียมไปมาเช่นปีสังเครียมบ่าอยากไปจิจารันชนะมาแล้วในยืงจับดามดำนาคาอริจมรันบังติดดองติดดองไอชนะปีก่อนไปใบนี้คือการมาเชียร์ยังเพื่อเชียร์มาจับแค่สี่เกมเราทอมมุ้ยในขนมทิพย์อาซีบางยังเคยท้ากับลากรบางยืม
មានការរីចម្រើនមានទាំងកីឡាបដាល់មានទាំងកីឡាបាល់ទាត់បាល់បោះទៀតឃើញថាមានការរីចម្រើនហើយជីវភាពកីឡាករគឺកំពុងតែមានការអភិវឌ្ឍជាបណ្ដាបណ្ដាហើយបាទហើយនេះកើតឡើងដោយសារតែសកសន្តិភាពរបស់ប្រមុខរដ្ឋាភិបាលរបស់យើងដែលបានបង្កើតសន្តិភាពឡើងឥឡូវយើងកម្លាំងថាពេលយូរយើងចូលព័ត៌មានបន្ទាប់គឺប្រមុខសហព័ន្ធកីឡាវាយកូនឃ្លីលើតុកវគ្គបណ្ដុះបណ្ដាលជួយក្រុមអញ្ញាកណ្ដាលកម្រិតមូលដ្ឋានខ្លីតែមានគុណភាពលោកនាយឧត្តមលោកឧត្តមសេនីយ៍គិតចន្ទថារិទ្ធដែលជាប្រធានសហព័ន្ធកីឡាវាយកូនឃ្លីលើតុកកម្ពុជាបានសម្ដែងការកោតសរសើរថាវគ្គបណ្ដុះបណ្ដាលអញ្ញាកណ្ដាលជួយក្រុមកីឡាវាយកូនឃ្លីលើតុកដែលមានរយៈពេលខ្លីត្រឹមតែ5ថ្ងៃមែនតែជាវគ្គមួយប្រកបដោយគុណភាពល្អលោកថ្លែងបែបនេះនាថ្ងៃទី22ខែមករាឆ្នាំ2020ក្នុងពិធីបិទវគ្គបណ្ដុះបណ្ដាលចៅក្រមអញ្ញាកណ្ដាលកម្រិតមូលដ្ឋានដែលវគ្គនេះបានដំណើរការរយៈពេល5ថ្ងៃពីថ្ងៃទី18ដល់ថ្ងៃទី22ខែមករាលោកសុនសុធិរិទ្ធអគ្គលេខាធិការសហព័ន្ធកីឡាវាយកូនឃ្លីលើតុកម្ពុជានិងជាអ្នកគ្រប់គ្រងវគ្គនេះផ្ទាល់បានឲ្យដឹងថាវគ្គនេះមានសកម្មភាពចូលរួមចំនួន25រូបដែលក្នុងនោះ14រូបជាមន្ត្រីរបស់សហព័ន្ធនិង11រូបទៀតជាមន្ត្រីរបស់នាយកដ្ឋានអប់រំកាយនិងកីឡាសិស្សនិស្សិតវគ្គបណ្ដុះបណ្ដាលបច្ចេកទេសអាញាកណ្ដាលកីឡាវាយកូនឃ្លីលើតុកសហព័ន្ធមានគោលបំណងធំធំពីរគឺសហព័ន្ធចង់ពង្រឹងសមត្ថភាពអាញាកណ្ដាលថ្នាក់ជាតិឲ្យបានរឹងមាំអាញាកណ្ដាលពិតប្រាកដថ្នាក់ជាតិសិនបន្ទាប់មកជំរុញឲ្យពួកគាត់បាទបន្ទាប់មកជំរុញឲ្យពួកគាត់ខ្លាយជាអាញាកណ្ដាលកម្រិតអន្តរជាតិលោកបានបន្តទៀតថាការជំរុញឲ្យខ្លាយជាអាញាកណ្ដាលកម្រិតអន្តរជាតិនេះដើម្បីត្រៀមខ្លួនរបស់សហព័ន្ធសម្រាប់ព្រឹត្តិការណ៍ការប្រកួត SEA Games ឆ្នាំ2020បាទសំដៅគឺសម្រាប់ព្រឹត្តិការណ៍ការប្រកួត SEA Games ឆ្នាំ2023លើកទី32ដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះការប្រកួតនោះក្នុងការប្រើប្រាស់អាជ្ញាកណ្ដាលកម្រិតអន្តរជាតិរបស់កម្ពុជាឲ្យអស់ពីសមត្ថភាពវគ្គសិក្សានេះបញ្ចប់ទៅដោយទទួលបានលទ្ធផលល្អជាង 80% លោកបញ្ជាក់ថាមូលហេតុដែលការសិក្សានេះបានទទួលផ្លែផ្កាល្អដោយសារតែសិក្ខាកាមស្ទើរតែទាំងអស់ជាមន្ត្រីចាស់ចាស់ដែលធ្លាប់បម្រើការងារជាអាជ្ញាកណ្ដាលនឹងចាយក្រមពីមុនមកក្រំតែរយៈការកន្លងមកមិនមានការប្រើប្រាស់បែបប៉ុណ្ណោះវគ្គនេះឲ្យទស្សនាមដោយលោកស៊ុនរតនាដែលជាគ្រូបង្រៀននិងជាអាជ្ញាកណ្ដាលកម្រិតអន្តរជាតិរបស់កម្ពុជាហើយលោកបានប្រឡងជាប់កីឡាវាយកូនឃ្លីលើតុកកាលពីឆ្នាំ2010ដោយទទួលស្គាល់ពីសហព័ន្ធកីឡាវាយកូនឃ្លីលើតុកអន្តរជាតិ ITTF ដែលមានសកម្មភាពចូលរួមចំនួន25នាក់ក្រុមការឧបត្ថម្ភថវិកាពីក្រសួងអប់រំយុវជននិងកីឡាបាទនេះគឺជាព័ត៌មានអពពន់នឹងកីឡាវាយកូនឃ្លីលើតុកដែលសហព័ន្ធបានរៀបចំអវគ្គបណ្ដុះបណ្ដាលសម្រាប់ចៅក្រមនិងអាជ្ញាកណ្ដាលពីមុនមកយើងក៏មានដែរតាមការបញ្ជាក់បាទគឺពីមុនមកយើងក៏មានដែរតែដោយសារតែកីឡានេះគឺយើងឃើញហើយតាមការស្ដែងដូចជាអត់ស្អីមានអញ្ចឹងយើងទុកគាត់ចោលបាទអញ្ចឹងឥឡូវនេះយើងចាប់ផ្ដើមយកគាត់មកវិញបាទលោកបាទដើម្បីបង្កើនសមត្ថភាពគាត់ដើម្បីរងចាំព្រឹត្តិការណ៍ SEA Games បាទឆ្នាំ2023បាទដែលរៀបចំនៅកម្ពុជាអព័ត៌មានជាបន្តតើលោកមានព័ត៌មានអីដែរបាទបាទសូមអរគុណលោកសីហាសម្រាប់ព័ត៌មានបន្តគឺជាទីក្ដីប្រកាសរបស់សហព័ន្ធបាល់ទាត់កម្ពុជាស្ដីអំពីការរៀបចំវគ្គបង្ហាត់បាល់ទាត់កម្រិត C License ដែលនឹងត្រូវចាប់ផ្ដើមនៅថ្ងៃទី10ដល់ថ្ងៃទី22ខែកុម្ភៈឆ្នាំ2020ខាងមុខសម្រាប់ទីក្ដីប្រកាសខ្ញុំនឹងជម្រាបជូនគឺសហព័ន្ធបាល់ទាត់កម្ពុជាសូមជម្រាបជូនទៅដល់ឯកឧត្តមលោកជំទាវលោកស្រីសមាគមក្លឹបបាល់ទាត់កម្ពុជាក្លឹបបាល់ទាត់និងមន្ទីរអប់រំយុវជននិងកីឡារាជធានីនិងខេត្តទាំងអស់ឲ្យបានជៀបថាសហព័ន្ធកីឡាបាល់ទាត់កម្ពុជាក្រុងនឹងរៀបចំវគ្គគ្រូបង្ហាត់គ្រូបាល់ទាត់បង្ហាត់ C license និងប្រព្រឹត្តទៅថ្ងៃទី10ដល់ខែ22ដល់ថ្ងៃទី22ខែកុម្ភៈឆ្នាំ2020សម្រាប់ទទួលពាក្យចាប់ពីថ្ងៃជូនដំណឹងនេះតទៅនៅចាប់ដើមពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រចាប់ដើមពីម៉ោង8រហូតដល់ម៉ោង16រសៀលនៅទីស្នាក់ការសហព័ន្ធកីឡាបាល់ទាត់ជាតិបាទសហព័ន្ធកីឡាបាល់ទាត់កម្ពុជាដែលនៅក្នុងពហុកីឡាដ្ឋានជាតិអូឡាំពិករាជធានីភ្នំពេញបេក្ខជនត្រូវមានរូបត្រូវភ្ជាប់មកជាមួយនៅរូបថត4x6ចំនួន1សន្លឹកនិងអត្តសញ្ញាណប័ណ្ណឬលិខិតឆ្លងដែនថតចម្លងពណ៌ធម្មជាតិដែលមានសុពលភាពបេក្ខជនត្រូវមាន
ត្រូវភ្ជាប់មកជាមួយលិខិតបញ្ជាក់សុខភាពដែលមានសុពលភាពឈប់ទទួលពាក្យនៅថ្ងៃទី1ខែកុម្ភៈឆ្នាំ2020បាទសូមបញ្ជាក់បេក្ខជនដែលបានដាក់ពាក្យរួចត្រូវជ្រើសរើសតាមគុណសម្បត្តិទៅតាមសហព័ន្ធបាល់ទាត់ជាតិបាទទៅតាមសហព័ន្ធបាល់ទាត់កីឡាសហព័ន្ធកីឡាបាល់ទាត់កម្ពុជាដើម្បីបានចូលរួមសិក្សាវគ្គនេះសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទ012 876 178អាស្រ័យខេត្តអាស្រ័យបានជម្រាបជូនខាងលើសូមឯកឧត្តមលោកជំទាវលោកស្រីមេត្តាជ្រាបជាព័ត៌មាននិងចាត់បញ្ជូនមន្ត្រីក្រមអាវាតរបស់ខ្លួនមកទទួលពាក្យដើម្បីបំពេញបែបបទឲ្យបានរួចរាល់តាន់ពេលវេលាសម្រាប់សហព័ន្ធក៏បានមានក៏មានការចូលរួមសម្រាប់សហព័ន្ធបាល់ទាត់កម្ពុជាបានសហការជាមួយ AFC និងរៀបចំវគ្គបាល់ទាត់កម្រិតភូសាល AFC ភូសាល Level 1ដែលនឹងចាប់ផ្ដើមនៅថ្ងៃទី9ដល់ថ្ងៃទី14ខែមិថុនាឆ្នាំ2020ខាងមុខនេះផងខាងមុខនេះដែលសេចក្តីជូនដំណឹងនេះមានសូមសហព័ន្ធបាល់ទាត់កម្ពុជាមានកិត្តិយសសូមជម្រាបជូនឯកឧត្តមលោកជំទាវលោកស្រីសមាគមក្លឹបបាល់ទាត់និងមន្ទីរយុវមន្ទីរអប់រំយុវជននិងកីឡារាជធានីនិងខេត្តទាំងអស់ឲ្យបានជ្រាបថាសហព័ន្ធបាល់ទាត់កម្ពុជាសហបានសហការជាមួយសហព័ន្ធបាល់ទាត់ Trip AC ហៅកាត់ថា AFC ក្រុមនឹងរៀបចំគ្រូបង្ហាត់បាល់ទាត់ក្នុងភូសាល AFC ភូសាល Level 1ដែលនឹងប្រព្រឹត្តទៅចាប់ពីថ្ងៃទី9ដល់ថ្ងៃទី14ខែមិថុនាឆ្នាំ2020អាស្រ័យដូចបានជម្រាបជូនខាងលើសូមឯកឧត្តមលោកជំទាវលោកស្រីមេត្តាជៀបជាព័ត៌មាននិងចាត់បញ្ជូនមន្ត្រីក្រមអាវាតមកទទួលពាក្យបំពេញបែបបទឲ្យបានរួចរាល់តាន់ពេលវេលាកំណត់សម្រាប់ទទួលពាក្យចាប់ដើមពីថ្ងៃជូនដំណឹងនេះតទៅដោយគិតចាប់ថ្ងៃច័ន្ទដល់ថ្ងៃសុក្រចាប់ដើមពីម៉ោង8ព្រឹករហូតដល់ម៉ោង16រសៀលនៅទីស្នាក់ការសហព័ន្ធបាល់ទាត់កម្ពុជានៅក្នុងពហុកីឡដ្ឋានជាតិអូឡាំពិករាជធានីភ្នំពេញបេក្ខជនត្រូវភ្ជាប់មកជាមួយរូបថត4x6ចំនួន1សន្លឹកនិងអត្តសញ្ញាណប័ណ្ណឬក៏លិខិតឆ្លងដែនថតចម្លងពណ៌ធម្មជាតិដែលមានសុពលភាពសម្រាប់ឈប់ទទួលពាក្យគឺនៅថ្ងៃទី9ខែកុម្ភៈឆ្នាំ2020វេលាម៉ោង16រសៀលសូមបញ្ជាក់បេក្ខជនដែលបានបំពេញពាក្យរួចនឹងត្រូវជ្រើសរើសតាមគុណសម្បត្តិដោយសហព័ន្ធបាល់ទាត់កម្ពុជាដើម្បីនឹងបានចូលរួមវគ្គសិក្សានេះសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទ012 876 178សម្រាប់លេខមួយខ្សែទៀត012 805 388បាទសម្រាប់បាល់ទាត់កម្ពុជាគឺសហព័ន្ធកម្ពុជាបានមានគម្រោងបើកវគ្គបណ្ដុះបណ្ដាលចំនួន2ខុសទី1ទៅលើកម្រិតបាល់ទាត់11នាក់ដែលមានកម្រិតសញ្ញាបត្រ C license ហើយទី2សម្រាប់ក្រុងវគ្គបណ្ដុះបណ្ដាលទៅលើកម្រិតបាល់ទាត់ភូសាលដែលជាខ្នាតតូចបាទបាទឥឡូវនេះក្រោយពីយើងមានការផ្សាយព័ត៌មានពាក់ព័ន្ធនឹងលោកគ្រូស៊ុនអេលីតឥឡូវនេះក៏បានចូលទស្សនាបាទបាទហើយឥឡូវដោយសារតែសិតតែមានអ្នកបដាចូលតាមដានទស្សនាឥឡូវយើងសូមបកក្រោយនិយាយពីពាក់ព័ន្ធនឹងបដាសិនបាទលោកបាទបាទបាទឥឡូវនេះឃើញថាមានក្លឹបបដាជាច្រើនកំពុងតែបើកដំណើរការហើយសោះក៏មានច្រើនហើយទីផ្សារនៃការប្រកួតក៏មានច្រើនទៀតបាទហើយឥឡូវយើងងាកទៅរកអតីតកាលវិញបាទលោកតាមប្រភពព័ត៌មានពីលោកគ្រូអេវិថងបានដឹងថាកីឡាករដែលធ្លាប់បានទទួលសញ្ញាបត្របាទពីព្រះមហាក្សត្រនៃប្រទេសថៃគឺបានឡាយប្រហោះលេខាផ្ទាល់តែម្ដងគឺកីឡាករបាជីរាធុនជារាធុនបាទដែលគាត់ជាមួយជើងឯកមួយរូបហើយក៏ជាជើងខ្លាំងឥឡូវខ្លាំងដូចគ្នាបាទខាងវាយថ្មបាទធ្លាយព័ត៌មានថាជើងឯកបដាលតែធ្លាប់បានសញ្ញាបត្របាទពីប្រទេសថៃបានប្រែខ្លួនអភិវឌ្ឍខ្លួនជាអ្នកវាយថ្មបាទនៅស្រុកបាភ្នំខេត្តព្រៃវែងបាទលោកក្រុមការងារ TNM នឹងសន្យាថាជាមួយបងប្អូនដែលជាអ្នកគាំទ្របដាលក៏ដូចជាគាំទ្រទូទៅអនឡាញ TNM យើងនឹងទៅថតអបដិទ្ធរូបភាពតោះ
ទៅដល់លំនៅឋានក៏ដូចជាកន្លែងធ្វើការរបស់លោកជាថាធន់តតែម្ដងបាទគាត់ជាកីឡាករជំនាន់លោកគ្រូអេបថងហ្នឹងបាទហើយគាត់ធ្លាក់ខ្លួនមកជាវាយថ្មវាយថ្មហើយមានកីឡាករមួយទៀតតកោជាគ្នាតែយើងអត់ចាំឈ្មោះបានណាបាទលោកបាទខ្លាចជាអ្នកដើររាជាយចាយបាទដោយសារតែជំនាន់មុនបរិបត្តិយ៉ាងម៉េចយើងអត់ដឹងបាទហើយយើងនឹងសន្យាជាមួយនឹងប្រិមិត្តដែលកំពុងតាមដានទស្សនាការផ្សាយព័ត៌មាននេះយើងនឹងទៅដិតរូបភាពអពពន់នឹងជីវភាពរស់នៅរបស់កីឡាករជារធុនបាទបច្ចុប្បន្នយើងកំពុងព្យាយាមតាក់ទងរបស់គាត់តែគាត់ដែរតែយើងអត់មានប្រភពច្បាស់លាស់ពីទីលំនៅឋានអញ្ចឹងបងប្អូនដែលស្គាល់កីឡាករជារធុនអាចតាក់ទងតាមរយៈក្រុមការងារធីដំយើងមកយើងនឹងទៅអបដិតរូបភាពដើម្បីធ្វើការសម្ភាសន៍ផ្ទាល់ជាមួយគាត់តែម្ដងដែរកំពុងតែជួបការលំបាកនៅឯស្រុកបាប់នោះពីដើមគាត់ជាជើងឯខាងវាយវាយបណ្ដាលណាឥឡូវជើងឯខាងវាយថ្មបាទបាទជំនាន់មុនតែឥឡូវនេះគឺមិនដូចពីមុនទេឥឡូវឃើញថាកលាករជីសាឡានបាទពីមុនអរតាមម៉ូតូកញ្ចាស់ជីមានមកឥឡូវជីសាឡានឡើងទៅវាយបានជីសាឡានអត់ទងជាង 10,000 ដែរបាទតែមួយចំនួនហ្នឹងឲ្យតែមានឡានជីមានអេតិកក៏ដាក់ផឹកស៊ីផឹកអីទៅវាយធ្លាក់ចរិតតួឯងចរិតតួឯងតែម្ដងដូចអ្វីដែលលោកគ្រូសុនអេលីតបានបញ្ជាក់ចឹងបាទហើយយើងសន្យាថាយើងនឹងតាមប្រម៉ាញ់ព័ត៌មានពាក់ព័ន្ធនឹងអតីតកីឡាករបណ្ដាលគឺជារាធុនបាទគាត់ជាកីឡាករដល់3បាទមួយរូបបាទហើយយើងឃើញថាឥឡូវនេះតម្លៃខ្លួនកីឡាករចាប់ពី350ឡើងទៅបាទច្រើនណាស់ពីមួយខែមួយខែគឺចំណូលគាត់ច្រើនបាទឲ្យតែគាត់ខំប្រឹងប្រែងបុកហាត់ព្យាយាមបាទបច្ចេកទេសគ្រូបាទស្ដាប់មករបស់លោកគ្រូបាទស្ដាប់ការណែនាំរបស់លោកគ្រូទៅតែពីច្រើនកីឡាករឲ្យតែ3លេងតែស្ដាប់គ្រូបាទគាត់ទូឯងចរិតទូឯងដូចគ្រូសនអេលីតបញ្ជាក់អញ្ចឹងបាទហើយព្យួរ3ខែហើយគាត់ថាបើសិនជា3ខែហ្នឹងមានឈ្មោះកីឡាករបាទអេលីតសានហ្នឹងទៅប្រកួតនៅក្លឹបណាគាត់ធានាកោសក់មកចំហៀងក្បាលចោលហ្មងបាទសំទោសបាទគឺកោសក់មកចំហៀងចោលហ្មងឲ្យតែមានឈ្មោះកីឡាករអេលីតសានប្រកួតនៅប៉ុស្តិ៍ណាទាំងជាតិអន្តរជាតិទាំងអន្តរជាតិគឺគាត់ធានាហ្មង3ខែហ្នឹងបាទហើយនេះគឺជាសារពង្រៀនដល់ល្អមួយបាទដែលមានការសាទរពីអ្នកគ្រប់គ្រងមែនតើបាទហើយពាក់ព័ន្ធធម្មតាដែរតាមការបញ្ជាក់របស់លោកគ្រូអេវុធនហ្នឹងដែលគាត់ផ្ដល់បទសម្ភាសជាមួយនឹងសារព័ត៌មានគេផ្សេងណាបាទលោកគាត់ថាកីឡាពីបុរាណគឺភាគច្រើនគឺគាត់ពឹងផ្អែកតែលើបច្ចេកទេសបាទលោកជាងប្រើកម្លាំងបាទយើងឃើញកីឡាករពីបុរាណណាពីមុនជំនាន់មុនជំនាន់ឪខ្ញុំបានណាបាទលោកបាទគាត់ថាវាយចេញមួយមួយតែចំចំគូដៅច្បាស់អត់ដូចកីឡាករសម័យឥឡូវគាត់ភាគច្រើនគឺប្រើកម្លាំងបាយបាទចូលវាយភុំផាងតែវាយអត់ចូលដាក់មកកាយស្រឡប់ឆឹងតែម្ដងបាទបាទឥឡូវនេះមានព័ត៌មានអីជាបន្តបាទសូមអានជូនបាទអស់ហើយបាទឥឡូវចូលជាមួយព័ត៌មានបាទបន្តគឺគ្រូបង្វឹកបាល់ផ្ទះកម្ពុជា 30% ទទួលបាននិទ្ទេសល្អវគ្គសិក្សាស្ដីពីបច្ចេកទេសគ្រូបង្វឹកកីឡាបាល់ផ្ទះវគ្គសិក្សាសាមគ្គីអូឡ িম্প ិកស្ដីពីបច្ចេកទេសគ្រូបង្វឹកកីឡាបាល់ផ្ទះកម្រិតទី1ដែលបានចាប់ផ្ដើមបើកការពីថ្ងៃទី28ខែសីហាសម្រាប់គឺខែមករានេះបានបញ្ចប់ដោយជោគជ័យនៅល្ងាចថ្ងៃទី1ខែកញ្ញាឆ្នាំ2019ដែលមានសិក្ខាកាមចូលរួមចំនួន32រូបមកពី20អង្គភាពសមាគមក្លឹបទូទាំង25រាជធានីខេត្តឯកឧត្តមឧត្តមសេនីយ៍ឯកតែមឺនអគ្គលេខាធិការរងគណៈកម្មការជាតិអូឡាំពិកកម្ពុជាបានអញ្ជើញចូលរួមបិទវគ្គនិងចែកវិញ្ញាបនបត្រដល់សិក្ខាកាមទាំង32រូបឆ្លងកាត់ការវគ្គសិក្សានេះទាំងអស់បានបង្កើនការយល់ដឹងពីផ្នែកទ្រឹស្ដីនិងលើកកម្ពស់កម្រិតសមត្ថភាពបច្ចេកទេសដូចជាប្រវត្តិនិងរចនាសម្ព័ន្ធរបស់សហព័ន្ធបាល់ទះអន្តរជាតិ FIVB ការដឹកនាំលេងហ្គេមជំនាញបច្ចេកទេសដោយការទទួលបាល់ការបញ្ជូនបាល់ការវាយសេវាការការពារការធ្វើរបាំងនិងកលល្បិចរបស់ក្រុមក្នុងការប្រកួតបើតាមគណៈគ្រប់គ្រងវគ្គបានដឹងថាឆ្លងកាត់វគ្គសិក្សារយៈពេល4ថ្ងៃកន្លងមកនេះជាលទ្ធផលសិក្ខាកាមដែលទទួលបាននិទ្ទេសល្អបានចំនួន9នាក់ស្មើនឹង 30% និទ្ទេសល្អបង្គួរចំនួន7រូបស្មើនឹង 20% និទ្ទេសមធ្យមចំនួន16រូបស្មើនឹង 50% សូមបញ្ជាក់ថាតាំងពីឆ្នាំ1996មកអង្គការសមាសាមគ្គីអូឡាំពិកអន្តរជាតិបានផ្តល់វគ្គបែបនេះដល់កម្ពុជាបានចំនួន56វគ្គដែលក្នុងនោះសម្រាប់បាល់ទះបាន6វគ្គរាប់បញ្ចូលទាំងវគ្គនេះទាំង6វគ្គនេះមានសិក្ខាកាមសរុបចំនួន138នាក់ក
្នុងនោះមាននារី6នាក់បាននេះពាក់ព័ន្ធនឹងកីឡាបាល់ទះកម្ពុជាដែលបានបើកវគ្គសិក្សាដល់គ្រូបង្គោលបាទលោកបាទយើងសង្កេតឃើញថាគឺនិយាយទៅគ្រប់វិស័យកីឡាកម្ពុជាគឺកំពុងតែរីកដល់ដល់ហើយបាទឥឡូវលោកអាចប្រៀបធៀបពីសម័យមុនដល់សម័យនេះរីកដល់ដល់ហើយខ្លះបាទជួយបញ្ជាក់ខ្ញុំខ្ញុំគិតថាបន្ទាប់ពីប្រទេសកម្ពុជាយើងបន្ទាប់ពីរួចរបបសង្គ្រាមគឺមានអារម្មណ៍ថាកីឡាមានការរីកដុះដាលច្រើនគ្រប់វិស័យទាំងប្រដាល់ទាំងបាល់ទាត់រួមជាមួយនឹងកីឡាប្រដាល់បាល់ទះបើនឹងកីឡាក៏កីឡាផ្សេងៗទៀតគឺកំពុងតែរីកដុះដាលមែនទែនដើម្បីយើងត្រៀមជាម្ចាស់ផ្ទះនៅក្នុងការប្រកួតនៅ SEA Games នៅឆ្នាំ2023ហើយក្នុងសម្រាប់ក្នុងឆ្នាំនេះដែរក៏មានការប្រកួតថ្នាក់ជាតិដែលនឹងត្រូវចាប់ដើមនៅក្នុងខែឧសភាឧសភានេះក្នុងខែខាងមុខនេះផងដែរអូសំទោសបាទក្នុងខែ5បាទដើម្បីយើងដកស្រង់សម្បត្តិបទពិសោធន៍ដើម្បីយើងត្រៀមការប្រកួតថ្នាក់អន្តរជាតិបាទផងដែរបាទបាទអញ្ចឹងកីឡាថ្នាក់ជាតិលើកទី3នឹងរៀបចំនៅក្នុងខែឧសភាបាទឥឡូវលោកបូរិនចូលឆ្នាំចិនតើតោះចំហាយបានជានិយាយរ៉ាអរួយចឹងសូមខ្ញុំសូមអធិស្ឋានដល់ប្រិយមិត្តផងដែរដែលថាខ្ញុំមានបញ្ហាសុខភាពបន្តិចបន្ទាប់មានអាការៈផ្ដាសាយក៏ដូចជាក្អកបន្ទាប់ពីខ្ញុំនៅក្នុងបច្ចេកទេសថ្ងៃនេះមានកិត្តិយសមែនទែនដែលថាបងលោកសីហាអញ្ជើញមកឲ្យឡើងអានព័ត៌មានហើយអារម្មណ៍មួយក៏មានភាពអត់ដែរអត់ទៅស៊ំអត់ទៅស៊ំជាមួយនឹងការឡើងអានព័ត៌មាននេះផងដែរហើយវាមានជាអាការៈសុខភាពផងដែរក៏សំខាន់តែអភ័យទោសទៅកាន់ប្រិយមិត្តផងដែរបាទបាទមែនដល់ពីអាងបានអាងប៉ៃតិចពេកទេណាអត់ទេអត់ទេលោកសេហាដែលថាមានលោកអគ្គនាយកគាត់ផ្ដល់ជាអាងប៉ៃដែរប៉ុន្តែជាអាងប៉ៃបន្តិចបន្តួចក៏វាមិនជាបញ្ហាដែរគាត់ថាយើងសប្បាយចិត្តក្នុងការបំពេញការងារនៅក្នុងស្ថាប័នរបស់យើងបាទបាទសម្រាប់សប្តាហ៍ក្រោយនៅក្នុងកម្មវិធីរឿងរ៉ាវកីឡារបស់ TNM យើងនឹងអញ្ជើញកីឡាករបណ្ដាមួយរូបដែលយើងសុំលាក់ឈ្មោះសិនបាទនៅមកធ្វើបទសម្ភាសន៍ផ្ទាល់អំពីរឿងរ៉ាវជីវិតពិតជាអ្នកបណ្ដាពីបញ្ហាជីវភាពរស់នៅដែលកម្មវិធីយើងនឹងធ្វើជារៀងរាល់សប្តាហ៍ចាប់ពីវេលាម៉ោង 11:30 នាទីរហូតដល់ម៉ោង 12:30 នាទីបាទបាទបាទលោកសីហាខ្ញុំពិតជាចង់ដឹងមែនទែនថាកីឡាករអ្នកណាដែលថាសុំលាក់មុខបាទឥឡូវយើងសុំលាក់ឈ្មោះសិនដើម្បីឲ្យប្រិមិត្តដែលកំពុងតាមដានទស្សនាហ្នឹងចាំទស្សនាបងប្អូនតែគាត់ជាកីឡាបដាល់បាទលោកបាទហើយជំរាបជូនម្ដងទៀតសម្រាប់អ្នកដឹងអំពីសេដ្ឋានក៏ដូចជាលេខទូរស័ព្ទរបស់កីឡាករជារហុនបាទសូមផ្ដល់ព័ត៌មានឲ្យដល់ក្រុមការងារ TNM តាមរយៈ page នេះផ្ទាល់តែម្ដងដើម្បីយើងចុះទៅសម្ភាសគាត់អំពីជីវភាពរស់នៅដែលធ្លាប់ជាកីឡាករកណ្ដាលដ៏ល្បីទូស្គាល់ពីព្រះមហាក្សត្រថៃដែលជាខ្លាចជាអ្នកវាយភ្នំទៅវិញបាទអញ្ចឹងយើងចង់ហៅគាត់បាទយើងចង់ហៅអញ្ជើញគាត់មកសម្ភាសយ៉ាងម៉េចដើម្បីឲ្យខាងសហព័ន្ធគិតគូរឲ្យគាត់ធ្វើជាគ្រូអង្វឹកជាបាទខ្លាចជាកញ្ញាកណ្ដាលតាមឋានៈទូទួយ៉ាងម៉េចឥឡូវយើងអញ្ចឹងសូមឲ្យបងប្អូនទាំងអស់បាទសូមមេត្តាដែលដឹងអំពីអសេដ្ឋានកលាក៏ជាធនបាទសូមដល់ព័ត៌មាននេះមកក្រុមការងារធានំបាទឥឡូវនេះដោយសារតែពេលវេលាមានកំណត់ខ្ញុំបាទជាមួយនឹងបងបរិនក៏សូមមកជម្រាបលាបងប្អូនត្រឹមប៉ុណ្ណេះយើងនឹងធ្វើការផ្សាយតាមពេលវេលានឹងម៉ោងដដែលនៅសប្តាហ៍ក្រោយសូមអរគុណនិងសូមគោរពលាទឹកអាឡូវេរ៉ាម៉ាក់ទីបេះល្អសម្រាប់ក្រពះពោះវៀនជួយស្រួលការបំពង់ស្រួលខ្លួនអារម្មណ៍ល្អស្រស់ស្រាយសុខភាពល្អហើយសកម្មទៀតស្បែកភ្លឺថ្លាជារឿងសំខាន់ណាស់សម្រាប់មនុស្សស្រីញ៉ាំអាឡូវេរ៉ាទីបេះជារៀងរាល់ថ្ងៃមានទឹកសាច់មានទាំងទឹកហើយថែមទាំងធ្វើឲ្យរូបរាងខ្ញុំស្រស់ស្អាតទៀតផងអ្នកម៉ាក់លើជាតិស្ករនិងមានជំងឺទឹកនោមផ្អែមចឹងគួរតែពិសារមួយនេះវិញឆ្ងាញ់